ាត្រីព្រោះបោះឈួតមួយពេលវងវែងនឹងស្រាស្រីដើរបាត់ពីផ្ទះច្រើនយកច្រើនថ្ងៃអីលើវិលមកវិញជួងជុំនឹងចរណៃលេខតាណាចោលអូនទៀតហើយណាថ្លៃចាប់ពីថ្ងៃនេះទៅខំធ្វើការរកលុយសាក់អនាគតថ្មីនៅរួមរស់ជាមួយអូនលុះត្រាជីវិតខ្សែបោះពីអូនក៏បានបាក់ក៏យ៉ាក់អូននៅបីបាត់សំបងក្បត់អូនឲ្យរន្ទះបាញ់ដល់បធូលនេះតែស្រូបដីបងស្បត់ឲ្យងាប់គោបងស្បត់ឲ្យងាប់ប្របីនិយាយមែនណាថ្លៃបងប្រាប់ស្រីស្រីថារបងមានប្រពន្ធតែបងមិនប្រាប់ប្រពន្ធថារបងមានស្រីRoop day.